ទស្សនវិជ្ជាជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះពានយូរ៉ូ 2020គឺជាពានកំណត់ត្រាទី 1របស់លោក Roberto Mancini ក្នុងការដឹកនាំក្រុមជម្រើសជាតិអ៊ីតាលីលោក Roberto Mancini បានសម្រេចក្តីស្រមៃលើកពានកម្រិតតំបន់ អឺរ៉ុប UEFA Euro 2020 ដែលជាពានកម្រិតធំមួយនៅក្នុងអាជីពរបស់លោកជាមួយនឹងក្រុមជម្រើសជាតិអ៊ីតាលីក្នុងរយៈពេល 35 ឆ្នាំនៃការឈានដល់វគ្គប្រតិបត្តិដែលធ្លាប់ខកខានការលើកពីនេះកាលនៅកម្រិត U21 បានត្រឹមជើងឯរងកម្រិត U21 European Championship ឆ្នាំ 1986 កាលនៅជាកីឡាកររបស់ក្រុមជម្រើសជាតិអ៊ីតាលីលោក Roberto Mancini ធ្លាប់រួមដំណើរជាមួយនឹងក្រុមកម្រិត U21 ឡើងដល់វគ្គប្រតិបត្តិ U21 European Championship 1986 ដោយបានត្រឹមរងជើងឯកក្រោយចាញ់ក្រុម U21 អេស្ប៉ាញដោយបាល់ពេលនឹងទី 3-0 និងទទួលបានលេខ 3 កាលពីឆ្នាំ 1990 ខណៈនេះជាការរងចាំរបស់ក្រុមអ៊ីតាលីរយៈពេល 53 ឆ្នាំក្នុងការឡើងមកលើកពាន Euro 2020 ដែលបានឈ្នះក្រុមអង់គ្លេស មុនក្លាយជាគ្រូបង្វឹកឈុតធំក្រុម Alzuri Italy បុរសវ័យ 56 ឆ្នាំ Mancini បានរួមដំណើរជាមួយនឹងក្រុមជម្រើសជាតិតាំងពីឆ្នាំ 1984 ដោយមិនបានឈ្នះពានអ្វីនោះទេហើយបានចូលរួមក្នុងការដឹកនាំក្រុមឈុតធំកាលពីឆ្នាំ 2018 ដែលជាក្រុមមិនបានឡើងទៅជុំប្រតិបត្តិ World Cup 2018នៅរុស្ស៊ីខណៈលោកបានដឹកនាំក្រុមជម្រើសជាតិអ៊ីតាលីលេងមិនទាន់ចាញ់នោះទេក្នុងការប្រកួត 34 ប្រកួតចុងក្រោយនេះ